ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមធ្វើវីដេអូមួយដែលឆ្លើយតបទៅនឹងសំណួរដែលមានអ្នកខលមកសួរថាគាត់សួរថាតើបងធ្លាប់រៀនការចិញ្ចឹមមាន់ចិញ្ចឹមទាហ្នឹងមកពីណាមែនទេតើខ្ញុំក៏រៀនមានគ្រូដែរចំពោះការចិញ្ចឹមមាន់ខ្ញុំរៀនពីលោកគ្រូរបស់ខ្ញុំម្នាក់នៅខេត្តកំពង់ស្ពឺរៀនហ្នឹងគឺរៀនតាមអនឡាញទេហើយផ្ដោតសំខាន់ទៅលើថ្នាំការប្រើប្រាស់ថ្នាំប៉ុន្តែចំពោះការចិញ្ចឹមទានេះគឺខ្ញុំអត់បានតែពិតបើសិនជាខ្ញុំមានជាសំណួរអីចឹងទៅខ្ញុំអាចខលសួរនាំគាត់បានអំពីការប្រើប្រាស់ថ្នាំអីចឹងណាថាតើគួរត្រូវប្រើថ្នាំអីវាបើសិនជាមានបញ្ហាអញ្ចេះបញ្ហាអញ្ចោះអីចឹងទៅប៉ុន្តែមែនទែនទៅជាធម្មតាខ្ញុំចិញ្ចឹមទាហើយយើងថែទាំបានដិតដាល់ហើយសម្អាតកន្លែងវាអីហ្នឹងកុំឲ្យវាមានក្លិនស្អុយមានអីហ្នឹងវាមិនងាយនឹងប៉ះជំងឺទេហើយទឹកអីហ្នឹងដែលយើងដូរយើងផ្លាស់រហូតហ្នឹងអញ្ចឹងវាមិនងាយនឹងមានបញ្ហាអីទេអញ្ចឹងទៅខ្ញុំកម្រនឹងបានតាក់ទងសួរនាំគាត់ហើយប៉ុន្តែបើសិនជាតាក់ទងសួរនាំគាត់ក៏គាត់អត់ថែដែរគាត់ផ្ដល់ជាយោបល់ពោះយើងជាសិស្សរបស់គាត់អញ្ចឹងបើនេះថាខ្ញុំក៏រៀនពីលោកគ្រូដែរឈ្មោះគាត់កុម្ភៈហើយខ្ញុំក៏រៀនមានគ្រូដែរប៉ុន្តែវាផ្ដោតសំខាន់ដែលការធ្វើទៅវាទទួលបានជោគជ័យហ្នឹងគឺវាផ្ដោតសំខាន់ទៅលើការដែលយើងស្រឡាញ់យកចិត្តទុកដាក់ទេស្រឡាញ់ហ្នឹងមិនពេលខ្លះទោះបីជាយើងស្រឡាញ់យ៉ាងណាក៏ដោយប៉ុន្តែដែលយើងអត់សូវយកចិត្តទុកដាក់អត់សូវមើលថែវាដិតដាល់ហើយយើងចិត្តថាចឹមទៅហីទៅអាហ្នឹងវានឹងងាយរងនៅបរាជ័យហើយបើសិនជាយើងស្រឡាញ់វាយកចិត្តទុកដាក់លើវាថែទាំវាគ្រប់ពេលហ្នឹងបើទោះជាវាមានការបរាជ័យខ្លះប៉ុន្តែវានឹងទទួលបានផលច្រើនជាងការបរាជ័យហ្នឹងប៉ុន្តែឧទាហរណ៍ថាយើងចឹម100ក្បាលវាជួបបញ្ហាត្រឹមតែ1ឬ2ក្បាលទេអាហ្នឹងវាជារឿងធម្មតាទេមានមិត្តភក្តិខ្លះគាត់សួរថាតារ៉ាំឯងចិញ្ចឹមមាន់ទាអញ្ចឹងមានងាប់អត់ខាងខ្ញុំប៉ះជំងឺងាប់ពេញហ្នឹងខ្ញុំឆ្លើយតបទៅគាត់ថាឆ្លើយបែបលេងសើចដោយសារតែជាមិត្តភក្តិជិតស្និទ្ធអញ្ចឹងខ្ញុំក៏ឆ្លើយប្រាប់គាត់ថាមនុស្សនៅតែមានស្លាប់ត្រមទាមនុស្សទទួលបានវ៉ាក់សាំងទទួលបានអីគ្រប់គ្រាន់ផងនៅតែមានស្លាប់ចិត្តរមសត្វបើទោះជាទទួលបានវ៉ាក់សាំងយ៉ាងណាក៏ដោយក៏ប៉ុន្តែវាគង់តែជួបបញ្ហាវាមានងាប់មានអីឈឺអីខ្លះហ្នឹងឯងអញ្ចឹងជាការឆ្លើយតបទៅនឹងសំណួរទាំងអស់ហ្នឹងបើន័យថាខ្ញុំចេះដឹងហ្នឹងក៏ដោយសារតែមានគ្រូប្រហាត់ដែរមិនចេះដឹងដោយឯងទេហើយមួយទៀតហ្នឹងការចេះដឹងហ្នឹងមានមនុស្សដែលចេះដឹងដូចគ្នាបើន័យគាត់ក៏រៀនសូត្របានច្រើនអញ្ចឹងប៉ុន្តែការអនុវត្តរបស់គាត់ស្ទើរបើន័យគាត់មិនសូវយកចិត្តទុកដាក់ក្នុងការបង្រៀនឯហ្នឹងអញ្ចឹងចំណេះដឹងទាំងអស់ហ្នឹងគឺអត់អាចជួយឲ្យបានទេឧទាហរណ៍គាត់ដឹងថាអូមួយថ្ងៃត្រូវដូរទឹកឲ្យទា2ដង3ដងអីចឹងទៅគាត់គ្រាន់តែដឹងប៉ុន្តែគាត់អត់ព្រមអនុវត្តតាមគាត់បដោយឲ្យទាឲ្យតែមានទឹកនៅក្នុងកន្លែងវាផឹកហ្នឹងចិត្តតែបដោយឲ្យផឹកទៅទឹកនឹងល្អក់មិនព្រមដូរអីហ្នឹងអាហ្នឹងបើទោះជាគាត់ចេះដឹងយ៉ាងណាក៏ដោយនៅពេលមួយចុងក្រោយគាត់នឹងដឹងថាអូទាបើសិនជាយើងមិនបដូរយើងអត់ដូរទឹកដូរអីហ្នឹងចំណេះដឹងរបស់គាត់គឺទទួលបានមកវិញគឺថាវានឹងងាប់វានឹងបរាជ័យវានឹងជួបបញ្ហាផ្សេងៗមួយទៀតវាជារឿងធម្មតាទេដែលការអញ្ចឹងហ្នឹងវាមានជួបប្រទះនៅបញ្ហាផ្សេងៗហើយក៏ដូចជាហានិភ័យដែរហើយលោដល់មានអ្នកខ្លះគាត់អត់ហ៊ានចាប់ដើមអត់ហ៊ានធ្វើវាទេចំពោះខ្ញុំក៏ដូចគ្នាដែរខ្ញុំខ្លាចមែនទែនខ្ញុំខ្លាចបរាជ័យមែនទែនខ្ញុំគ្រាន់តែគិតសម័យចង់ធ្វើចង់ចិញ្ចឹមហ្នឹងឡើង4 5ឆ្នាំតាំងពីខ្ញុំរៀននៅឆ្នាំទី1នៅក្នុងសាកលវិទ្យាល័យលោដល់ខ្ញុំរៀនជាប់បើខ្ញុំចាប់ដើមចិញ្ចឹមកាលពីមុនចាំបទពិសោធន៍យូរដែរហើយគាត់ថាពីមុនជាលក្ខណៈគ្រូសាបានតែខ្ញុំជួយចិញ្ចឹមដល់ប៉ាដល់ម៉ាក់អីចឹងទៅប៉ុន្តែឥឡូវហ្នឹងខ្ញុំក៏ចាប់ដើមចិញ្ចឹមតខ្លួនហើយមន់ទាក៏វាមិនច្រើនណាស់ណាដែរប៉ុន្តែគ្រាន់តែអាចរោគចំណូលខ្លះក្រៅតែពីប្រាក់ខែដែលយើងជាគ្រូបរិញ្ញាទៅ
ខ្ញុំអាចរកចំណូលបានពីការចិញ្ចឹមមន្តានឹងប្រចាំខែបានចឹងឃើញថាសល់លុយខ្លះក្រំគុតគង់ជីវភាពចាក់ខ្លាំងថ្លៃសាំងម៉ូតូអីចឹងទៅអានឹងវាជាចំណូលក្រៅមួយដែរនិយាយទៅបែកវិញឆ្ងាយបន្តិចប៉ុន្តែអ្វីដែលចង់ឲ្យបងប្អូនដឹងនឹងគឺថារៀនអីក៏មានគ្រូដែរហើយមួយទៀតធ្វើអ្វីក៏មានបញ្ហាដែរប៉ុន្តែសំខាន់យើងជំនះបញ្ហានឹងហើយបើសិនជាវាបញ្ហានឹងតិចតួចតូចតាចទេកុំរាប់វាថាជាបញ្ហាហើយបើសិនជាចិញ្ចឹមទៅជួបបញ្ហាតិចតួចហើយយើងបោះបង់ចោលអានឹងវាជារឿងមួយដែរគួរឲ្យសោកស្ដាយមែនទែនអញ្ចឹងដោយសារតែវីដេអូនឹងវិញវែងឆ្ងាយបន្តិចដែរហើយអញ្ចឹងសូមអរគុណច្រើនបងប្អូនហើយវាក៏យប់ជ្រៅណាស់ដែរហើយអញ្ចឹងមានតែជម្រាបលាទាំងអស់គ្នាហើយជួបគ្នានៅវីដេអូក្រោយហើយអរគុណសម្រាប់អ្នកដែលតែងតែcomment តែងតែ like ឲ្យយោបល់ឲ្យផ្សេងផ្សេងហើយពេលខ្លះក៏អរគុណទៅដល់អ្នកដែលគាត់ dislike ដែរបើណែគាត់មិនគ្រប់ត្រូលឲ្យផ្សេងផ្សេងវាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាវីដេអូនេះប្រហែលជាល្អហើយលើក្រោយវីដេអូក្រោយគួរតែធ្វើឲ្យល្អជាងនេះអញ្ចឹងសូមអរគុណទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយជម្រាបលា